លោកអីលេងសិតតែបិទអាប៉េបិទទៅអញបិទអាប៉េអញអាយតាមបិទអាប៉េកុំឲ្យសុតកើតអាយបិទអាប៉េណាអាប៉េក្លុកពេញនឹងដល់ពេលចុងក្រោយក៏អាប៉េរុញឲ្យអាគូឡូមូនីសុតមកសុតក្របទី2ហ្នឹងដាច់ក្របតផឹងនឹងដោយសារតែតាមបិទអាប៉េទៅម៉ារ៉ុកគឺដាក់គោលដៅគេ focus ទៅលើអាប៉េអាណាសុតចូលអត់ខ្វល់ទេដឹមបេឡេសុតចូលក៏សុតទៅអឺគ្រីស្មានសុតចូលក៏សុតទៅធីអូហារណាត់ឯសុតចូលក៏សុតទៅសំខាន់បិទតាប៉េទៅបានហើយដល់ពេលលេងបដោតលើអាប៉េពេកឃើញចុងក្រោយដាច់ចកេះផ្ងាមអានឹងបានថាដោយសារគាត់ប្រយ័ត្នពេកប្រយ័ត្នពេកព្រោះពេលណាតកណាយើងឃើញថាកណាបានបាល់នៅពេលដែលបាល់ជាប់ជើងអាប៉េភាគច្រើនគឺដាក់ទៅឲ្យការពារចូលមួយហើយមួយទៀតមួយហើយមួយទៀតដើម្បីប្រឈប់អាប៉េអញ្ចឹងនៅពេលដែលអាប៉េវាមានឱកាសចុះអាប៉េវាមិនចាំបាច់ទៅញៀកឲ្យដាច់សម្អាតអីឃ្លីអីអស់ទៅអីដាច់តែមួយពីរអាប៉េកាត់ឲ្យអាផ្សេងទៀតសុតហ្នឹងវាមិនដូចតែគ្នាទោះបីអាប៉េវាសុតមិនចូលក៏ក្រុមវាឈ្នះដែរហ្នឹងម៉ារ៉ុកលេងយូរមិនគឺលេងបដោតទៅលើការការពារអាប៉េទៅមិនលេងដើម្បីថាអូលេងធម្មតាបិទដែរតែគាត់ថាបិទមើលកីឡាករផ្សេងអីអត់ទេគាត់ថាចាប់ដើមមុនការប្រកួតគ្រូបំបឹករបស់ម៉ារ៉ុកគេដាក់គោលដៅលើអាប៉េហើយហាគីមីហើយនឹងអាមរ៉ាបាត់ពីរអ្នកហ្នឹងតែតាមបិទអាប៉េតែអាប៉េបាត់ខ្វល់បិទទៅអាប៉េក៏លុកពេញហ្នឹងជាមួយគ្រីស្មាន យប់មិញក៏មិនបានអាប៉េជួយហ្នឹងលេងឆេញហ្នឹងហើយយប់មិញប្រមូលអស់ហើយបុកទៅបរាំងតមកក្របដាច់មានអីទៀតចុះមុនក្របអាចពូលេងឆេញទេតអាលុយកូនជ្រូកຕົកទៅវត្តភ្នំឡើងដាច់អីឡើងជិះពាក់គេជិះពាក់គេជិះពាក់គេមិនសាច់ពាក់គេមិនសាច់តឡើយសងគេហើយសងគេហើយគឺឲ្យគេលើសទៀតអូព្រះចុយម៉ែហ្នឹងឯងសារតាប៉េចុះពូប្រាប់ឲ្យថា20លទ្ធផលហ្នឹងសំណាងឲ្យពូស្រង់ដើមបានទាំងករិចស្គរឲ្យដាច់កបតទៀតអូអែមអាហូវាទាញ10អាហូមុនដំបូងពូក៏ថាអាហូអាហូចូលបាហូទៀតចូលបាហូពូឲ្យវា500ទៀតពូថ្ងៃមុនចាញ់ iPhone 14 Pro វាមួយគ្រឿងហីតែវាអត់យកវាយកលុយ1000ហើយយប់មិញពូថាបើសិនបើវាករិចស្គរត្រូវពូឲ្យ500វាទុះទាញបរាងមួយពូថាអូ10បាហូមែនបាត់ហើយម៉ែចុងក្រោយមានណាដកជីរូតចេញគីឡូមូនីចូលដាក់មកគ្រាប់ទៀតអបេកាត់ឲ្យព្រលឹបដាច់ផឹងហ្មងតែអាចុងម៉ោងចង់ងេមងាបោះមករកដែរយុបមិញអាចុងម៉ោងអាញុអាគូអាចុងម៉ោងចង់ងប់បោះមករកអានាទីទី8ជាងអាមករកនោះបុកឲ្យបុកឲ្យបុកឲ្យបុកជួយវាមានខ្វល់វាដឹងតែចាញ់ក៏ចាញ់ទៅវាសំខាន់វាចង់បានគ្រាប់តែបរាំងបិទល្អបរាំងការពារល្អទោះសារប្រព័ន្ធការពារក្រោមមកបរាំងហ្មងមកគ្រាប់ដែរមកគ្រាប់នៅមកគោនោះមកទីដែរមករកសុទ្ធដាច់គោនោះអាហ្នឹងបើកុំបានជលេះកាន់បេឃ្លៀបាល់ចេញហ្នឹងមករកតាមបាន1 2ចប់បាត់ហើយអ្នកវាយមានអីស្មើគ្រាប់តហ្នឹងចូល over បាត់ស្មើគ្រាប់តតែមានណាជលេះកាន់បេគីឡូអ่ะបងអូននេះគេដឹងថាបងគេគឺត្រូវការទៅវត្តភ្នំអញ្ចឹងអ่ะបងអូននឹងគេផ្ដាច់មកគ្រាប់នឹងចោលគឺ clean sit ហ្មង too easy ហើយ3ថ្ងៃទៀតសង្គ្រាមបាល់ទាត់នៅក្នុងប្រវត្តិសាស្ត្រ World Cup ក្រុមពពកឃីវអាសង់ទៀនប៉ះជាមួយនឹងក្រុមមន់កូបារាំងក្រុមទាំងពីរនឹងធ្លាប់ឈ្នះជើងឯ2លើកលើគ្នាព្រោះថាអាសង់ទៀនឈ្នះយូរហើយអាសង់ទៀនឈ្នះតាំងពីមុនឆ្នាំ90ហ្នឹងអាសង់ទៀននិយាយទៅបើបាត់ពិសោធន៍ World Cup អាសង់ទៀនចាស់ទុំជាងបារាំងព្រោះគាត់តែចាប់ផ្ដើមបង្កើត World Cup ភ្លាមអាសង់ទៀនចូលលេងបាត់ហ្នឹងឆ្នាំ1930អាសង់ទៀនមានឈ្មោះលេង World Cup បាត់ហើយបារាំងក្រោយទេតែបើបច្ចុប្បន្នរាប់ចាប់តាំងពីឆ្នាំ98មកពេលដែលបារាំងឈ្នះពានណាហើយមកដល់បច្ចុប្បន្ន
បារាំងគឺអភិវឌ្ឍបាល់ទាត់ខ្លាំងជាងអាសង់ទីនគឺខ្លាំងជាងអាសង់ទីនអាសង់ទីនមួយមួយទេណាតែបារាំងអត់ទេណាគឺពេញអេគីបហ្មងឈុត B ឈុត A ឈុត B របស់គេគឺពេញសាច់ដូចគ្នាអញ្ចឹងបើពូប្រៀបធៀបថាក្នុងចំណោមកីឡាករ25នាក់ដូចគ្នាខាងធីមបារាំងជាមួយនឹងធីមសង់ទីនបារាំងបើគិតពីតម្លៃកីឡាករទាំង25នាក់ប្រមាណប្រហែលជា1000លានជាងចំណែកឯតាសង់ទីនបានដល់600លានជាងនេះខុសគ្នាជិតពាក្យកណ្ដាលអានេះតាមការតាមការប្រតិបត្តិរបស់ Transfer Market តែយើងបានដឹងមកយកឲ្យហើយអ្នកឆ្លើយត្រូវឆ្លើយនៅក្នុងការឡាយុបមិញហើយមកយកពូមើលលទ្ធផលឲ្យថតអាលទ្ធផលនឹងឲ្យពូមើលផងអត់មានឆ្លើយចេះត្រូវមកយកទេយប់នេះអត់មានបាល់ទេយប់នេះអត់មានទេយើងចាំមើលថ្ងៃខាងស្អែកមកគូទៀតលេខ3លេខ4មករកប៉ះមួយក្រូអានតែគូហ្នឹងវាមិនដូចជាមិនសំខាន់ទេចាញ់ក៏បានធ្លាក់ក៏បានព្រោះអ្វីសំខាន់នៃក្រុមទាំងពីរត្រូវបានតាំងចិត្តដាក់អារម្មណ៍ហ្នឹងគឺវាត្រូវបានធ្លាក់អស់បាត់ហើយអញ្ចឹងរងចាំទៅលេងបើគ្រប់កិច្ចហើយទៅទៀះហ្មងដូចមករកម្សិលមិញអូអាតកធំចុយមិនណាយម្សិលមិញគេដាក់ជើងថែមជើងយន្តហោះគេប្រហែល30យន្តហោះទៀតដើម្បីដាក់30ជើងទីដឹកអ្នកគ្រប់គ្រងគេពីទីក្រុងកាសាប្លង់កាពីម៉ារ៉ុកមកកាន់ទីក្រុងដូហាប្រទេសកាតាហ្នឹងទៅពេលចុងក្រោយក៏មានអីហាលអាយរបស់បារាំងបាទហើយមួយទៀតតាក់ទងទៅនឹងខ្សែប្រយុទ្ធរបស់ក្រុមបាល់ទាត់បារាំងបើព័ត៌មានបានចេញមុននេះប្រហែលជា2ម៉ោងក្រុមរៀលម៉ាឌ្រីតបានអនុញ្ញាតឲ្យការីមបេនហ្ស៊ីម៉ាចូលលេងវិញក៏ប៉ុន្តែវាអាស្រ័យទៅលើជម្រើសជាតិជាពិសេសគឺគ្រូវឹករបស់បារាំងលោកដេរយារីឈុំតើគាត់អាចទទួលយកបេនហ្ស៊ីម៉ាលេងបានឬអត់នៅក្នុងវគ្គដៃព្រាត់ព្រោះក្នុងពេលនេះបារាំងគឺមានអូលីវីយ៉ាជីរូតបាទរួចទៅហើយដែលជាកីឡាករសំខាន់ទី2បន្ទាប់ពីការីមបេនហ្ស៊ីម៉ាតែសម្រាប់បេនហ្ស៊ីម៉ាគឺគាត់នៅតែមានឆន្ទៈនៅក្នុងការចូលរួមបើទោះបីជាគាត់លេងបាននៅក្នុងវគ្គដៃព្រាត់ឬក៏លេងបាននៅក្នុងតង់ទី2ក៏ដោយព្រោះថាក្លឹបរៀលម៉ាឌ្រីតបានអនុញ្ញាតឲ្យគាត់បើចូលលេងអញ្ចឹងចាំមើលការសម្រេចចិត្តរបស់គ្រូវឹករបស់បារាំងលោកដេឈុំថាគាត់បើឲ្យបេនហ្ស៊ីម៉ាចូលលេងឬក៏មិនចាំបាច់ទេក៏ប៉ុន្តែបេនហ្ស៊ីម៉ាគឺស្ថិតនៅក្នុងបញ្ជីឈ្មោះកីឡាករ25រូបប្រសិនបើក្នុងករណីបារាំងឈ្នះពានបេនហ្ស៊ីម៉ាក៏ត្រូវទៅទទួលមេដាយមាសពីគណៈអធិបតីការរៀបចំកម្មវិធីពានរង្វាន់ FIFA នោះដែរណាលេខ1ក៏ពាក់លេខ2ក៏ពាក់ព្រោះឈ្មោះរបស់គាត់គឺនៅក្នុងចំណោមកីឡាករទាំង25រូបហ្នឹងគឺវាអត់ទាន់មានបាត់ទេឥឡូវយើងចាំមើលថាការសម្រេចចិត្តចុងក្រោយរបស់លោកឌីឈុំតើគាត់អាចនឹងឲ្យបេនហ្ស៊ីម៉ាចូលរួមសម្រាប់ការប្រកួតវគ្គដៃប្រតតល់ជាមួយអាសង់ទីនឬក៏បានត្រឹមតែមានឈ្មោះនៅអង្គុយក្រៅអីបំរុងបាទ